អនុញាតក្រុមនងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរឿងហួចចិនប្តីប្រពន្ធពីរនាក់ហើមិទ្ធភៈមុខផឹកស្រាប៊ីកែនស្វើលលុះត្រូវរង្វាន់រថយន្តមួយគ្រឿងស្រាប់តែមិទ្ធភៈរូបនោះយកក្រវល់កំពង់រត់កិច្ចខ្លួនបានខេតកណ្ដាលប្តីជាស្គាល់មុខតែមិនស្គាល់ច្បាស់មែនប្តីប្រពន្ធពីរនាក់ខំទៅដោក្រវល់កំពង់យកស្រាផឹងលុះអាណិតមិទ្ធភៈពេញ ក៏ហើយមកហូបជាមួយចៃដនមិត្តភ័ក្ដិនោះក៏ក្រវល់កំពុងត្រូវរំវាន់ធំគឺរົດយន្តហ្វតមួយគ្រឿងស្រាប់តែរូបកែមានចັດលោបលុនក៏យកក្រវល់កំពុងដើលត្រូវរំវាន់នោះរត់កិច្ចខ្លួនបាត់ដោយមិនចៃចំណៃជាមួយម្ចាស់ស្រាប់បីឡើយជាហេតុនាំឲ្យកើតរឿងប៉ឹងផ្ដាល់ដោយពីរអ្នកប្ដីប្រពន្ធជាម្ចាស់ស្រាដាក់ពាក្យប៉ឹងទៅសមាជិកនិងសមកិច្ចអន្តរការមទៅលើ តែនិយុក្រុមហ៊ុនស្រាប៊ីហ្គែនស្បឺកដើម្បីឲ្យខាត់ខ្លួនจนសង្ស័យពេលទៅបើករងព័ន្ធយោងតាមលិខិតសំក្កាញ់អន្តរការគមទៅក្រុមហ៊ុនស្រាប៊ីហ្គែនស្បឺកបានឲ្យដឹងថាជនរងគ្រោះជាមជ្ឈាស្រាមានឈ្មោះដុលដែនភេទប្រុសអាយុ34ឆ្នាំមុខរបររត់ម៉ូតូឌុបនិងប្រពន្ធមានឈ្មោះថា លំភាអ្នកទាំងពីរនៅភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលចំណាយជនសង្ស័យមានឈ្មោះថាសឹមសុនភេទប្រុសអាយុ35ឆ្នាំមុខរបរសន្តិសុខសន្តានការី ABA ដែលមានទីលំនៅភូមិនឹងសង្កាត់ជាមួយគ្នាក្នុងលិខិតនោះបានរៀបរាប់ថា កាលពីថ្ងៃទី28ខែ3ឆ្នាំ2021ខ្លួននឹងភាររយាបានយកក្រវ៉ល់កំពង់ស្រាប៊ីកែនស្បឺកចំនួន12ក្រវ៉ល់ទៅបដូរយកស្រាប៊ីនៅផ្ទះអ្នកលក់ស្រាដែលនៅចិត្តផ្ទះរបស់ខ្លួនដើម្បីយកមុខផឹងនៅបន្ទប់ជួលរបស់ខ្លួនខណៈនោះពួកគេក៏ h ាវឈ្មោះសឹមសុនដែលជាជនសង្ស័យមកឲ្យផឹកជាមួយចៃដនប ොර ោះរូបនោះក៏បានកွာក្រវ៉ល់កំពង់ ត្រូវរង្វាន់ធំគឺរថយន្ត Ford មួយគ្រឿងដោយបានយកបង្ហាញពួកគេជាម្ចាស់ស្រាដែលកំពុងផឹកជាមួយដោយឈ្មោះសឹមស៊ុនប្រាប់ថាកុំមកប្រាប់គេឯងឲ្យដឹងចាំរូបគេឲ្យលុយចំនួន1000ដុល្លារប៉ុន្តែប្តីប្រពន្ធជົນរួងគ្រោះមិនព្រមដោយសំអាងថាខ្លួនជាម្ចាស់ស្រាមួយសន្ទុក្រោយស្រាប់តែឈ្មោះសឹមស៊ុនកាន់ក្រវល់កំពុងដែលត្រូវរង្វាន់នោះ រត់កិច្ចទៅបាត់ថែមទាំងបិទទូរសារពតេកតုံးមិនបានសោះជាហេតុនាំឲ្យប្តីប្រពន្ធខាងលើដាក់ពាក្យបណ្ដឹងទៅសមាជិកក្រុមតកខ្មៅនិងប្តឹងសុំកិច្ចអន្តរាគមទៅអគ្គនាយកក្រុមហ៊ុនស្រាប៊ីហ្គែនស្បឹងដើម្បីឲ្យខាត់ខ្លួនជន់សងសាយពេលទៅបើករងព័ន្ធចា៎នេះគឺជារឿងញូសចាត់មួយទៀតឲ្យបងប្អូន គេខំហៅឲ្យទៅហូបស្រាជាមួយពេលដែលត្រូវរង្វាន់បៃជាយកក្រវល់កំពុងរត់ទៅបាត់ទៅវិញដោយដំបងគាត់ថាឲ្យម្ចាស់ស្រា1000ដុល្លារប៉ុន្តែម្ចាស់ស្រាមិនយល់ព្រមនោះទេដោយសារគាត់ថាខ្លួនគឺជាម្ចាស់ស្រាបើមិនជាមិនហៅបរិសុទ្ធម្នាក់នេះមកផឹកជាមួយក៏ខ្លួនជាអ្នកកុះត្រូវដែរគេខំមានចិត្តរៀបអានយើងប៉ុណ្ណឹងហើយបៃជាមានគំនិត โลปหล่นแบบนี้ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយសូមអរគុណសូមគោរពលា